សូមស្វាគមន៍បើមកការសិក្សាវិទ្យាកម្មការធ្វើបាទនៅខ្មែរ multiple online game បាទ JX2 គឺជាប្រភេទ multiple MMORPG ហើយយើងធ្វើនៅក្នុង Unity3d បាទបន្តទៀតអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបាន download ឯកសារកាលពីវគ្គចាស់រួចបាទអញ្ចឹងឯកសារនេះគឺតែ 3G ទេហើយជាមួយយើងធ្វើការ extract ទៅបែរជាខ្ទង់មិនមែន 3G ទេគឺធំជាងហ្នឹងអញ្ចឹងធំជាង 3G ដូចខ្ញុំបាននិយាយស្អាយគឺ 10G បាទperfect អញ្ចឹងគេថា size ហ្នឹងគឺវារហូតដល់ 10G ហើយយ៉ាងណាមិញimport ចូលក្នុង project របស់បងប្អូនគ្នាទៅបើកនៅ Unity Hub ហើយគេ import ដូចខ្ញុំចេះបាទ click add import អូខេចឹងឥឡូវនេះគឺអ្វីដែលមានការជាប់ពាក់ព័ន្ធនៅក្នុង JX បាទដែលជា JX2 នេះដែលជា expensive បាទព្រោះនៅក្នុងនោះមាន website មានអីចឹងបាទនេះធ្វើការ extract បាទមាន iconមាន website បាទមាន sound effect អូខេហើយក៏មាន logo មួយចំនួនដែលមានការជាប់ពាក់ព័ន្ធប៉ុន្តែពេលក្រោយអូខេនៅក្នុងវគ្គនេះគឺប្រធានបទគឺចង់និយាយអំពីការដំឡើងក៏ដូចជាធ្វើការ set up នៅ SAM ជាប់ពាក់ព័ន្ធជាមួយនឹង database បាទអញ្ចឹងដោយសារតែខ្ញុំមាននៅ SAM មួយយ៉ាងណាមិញគឺបងប្អូនអរគ្នាបាទចូលមកកាន់ Google ហើយវាយ SAM បាទហើយធ្វើការចូលមកកាន់ web page របស់វាហើយចូលមកកាន់ download ហើយ version ដែលចុងក៏គេប្រអប់ពីសុវត្ថិភាពបាទគឺ 8.2.12 ហើយក៏ click download 64 bit អូខេបាទហើយ install ទៅនៅពេលដែល install រួចបាទបញ្ហាដែលមានការជាប់ពាក់ព័ន្ធគឺមានការជាប់ពាក់ព័ន្ធជាមួយនឹងពេលដែលយើងបើកដំបូងបាទពេលដែលយើង start បើកដំបូងគឺនៅក្នុង MySql which is PHP my admin របស់យើងគឺវាអត់មាន password បាទពីព្រោះថានៅពេលដែលយើងបង្កើត game ប្រភេទធំចាស់គឺ MySql របស់យើងមានត្រូវការ password បាទបើសិនយើងអត់មាន password គឺអត់កើតបាទយើងត្រូវមាន password ហើយយើងធ្វើការ click ចូលមកកាន់ PHP my admin ពីដល់ PHP my admin របស់ខ្ញុំគឺមាន password បាទហើយ password របស់ខ្ញុំគឺខ្ញុំដាក់សុក1 2 3បាទតាំងពីដើមមកមែនអញ្ចឹងយ៉ាងណាមិញដំបូងឡើយគឺចេញមកអញ្ចឹងបាទនៅពេលដែលបងប្អូន click ទៅលើ admin នេះបាទគឺចេញមកអញ្ចឹងដើម្បី change the password ធ្វើការចូលមកក្នុង user ហើយ scroll ចូលមកកាន់កុំរហូតបាទរហូតដល់ឃើញពាក្យថានៅក្នុង section នៃ user account overview នេះបងនិយាយ localhost yes password ដែលខ្ញុំ change ជាការចាប់ផ្ដើមបាទយើងធ្វើការ click ទៅលើពាក្យថា edit privilege ព្រោះតាមធម្មតា password នេះគឺ no ទេប៉ុន្តែយើង click ទៅលើ edit privilege ហើយបន្តមកក៏ធ្វើការ change the password នៅពេលដែលធ្វើការ change the password រួចនៅរាល់អ្វីទាំងអស់ដែលនៅក្នុងការ connect នេះគឺវានឹងធ្វើការ error បាទអញ្ចឹងមិនជាបញ្ហាយើងធ្វើការបិទ web page បន្តទៅបិទហើយ stop នៅ Apache stop នៅ MySql ហើយយើងធ្វើការ directory ចូលមកកាន់ location របស់ SAM ដែលយើងធ្វើការ install បាទធ្វើការចូលមកកាន់ this PC ចូលមកកាន់ C drive ហើយចូលមកកាន់ SAM ហើយ navigate ចូលមកកាន់ PHP my admin ហើយ scroll រហូតដល់ឃើញពាក្យថា configuration.inc.php នេះបាទនេះគឺជាកន្លែងដែលយើងធ្វើការ set នៅ password ដែលយើងបាន set បាទអូខេ right click edit មួយ not pay off ខ្លះហើយនៅក្នុងចំណុចនេះផងដែរគឺបើសិនជាបងប្អូនកន្លែងមើលនៅកន្លែង authentication type and info នេះនៅក្នុងចំណុចនេះ
គឺបងប្អូននឹងឃើញមាន password របស់ខ្ញុំដែលខ្ញុំបានដាក់នេះព្រោះតាមធម្មតានៅក្នុងកន្លែងនេះគឺផ្សេងពាក្យថា authenticate Thailand នេះផ្សេងទេប៉ុន្តែបងប្អូនទាំង change ដូចខ្ញុំមក change ទៅកាន់ cookie user which is root ហើយ password គឺបំពេញបាន password ដែលបងប្អូនបានកែនៅក្នុង PHP ដែលនៅក្នុង website អូខេបាទតាមប៉ុណ្ណឹងហើយ click save តែប៉ុណ្្នឹងមកនៅពេលដែលបងប្អូនទាំងអស់គ្នាបាទ start នៅ Apache MySql ម្ដងទៀត click ទៅលើ admin ម្ដងទៀតហើយចឹងនេះគឺវានឹងដូចខ្ញុំចាវា password មានតាមទៅអូខេអានឹងគឺវាសំខាន់ក្នុងប៉ុណ្្នឹងមួយប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៀតគឺយើងត្រូវការ software នៅក្នុងការ connect ពីព្រោះយើងមិនអាចចូលទៅក្នុង MySql PHP admin របស់យើងចូលមកកាន់ database យើងឆែកអីយ៉ាងម៉េចអីកាយយ៉ាងម៉េចពេលក៏វាអត់កើតយើងធ្វើអត់កើតទេអញ្ចឹងsoftware ដែលជា client ដែលខ្ញុំធ្វើការ recommend ឲ្យបងប្អូនប្រើប្រាស់គឺខ្ញុំចង់ឲ្យបងប្អូនប្រើបាទនៅ HighlySQL បាទ HighlySQL បាទអញ្ចឹង HighlySQL ពងដែរគឺជា software មួយដែលនិយាយចំទៅ free បាទ open source HighlySQL ពងដែរគឺជា application មួយដែលល្អនៅក្នុងការដែល connect បាទមិនសឹងតែគ្រប់ Mario សឹងតែគ្រប់ C code ទាំងអស់បាទនិយាយចំទៅយើងអាចប្រើប្រាស់កើតបាទ 100% free បើមិន download 32 bit ឬ61 bit ហើយធ្វើការ install ទៅបាទដូចខ្ញុំចេះមានមួយបាទអញ្ចឹងដោយសារតែខ្ញុំបានធ្វើការ install រួចបាទខ្ញុំធ្វើការចូលមកកាន់ HighlySQL របស់ខ្ញុំហើយយ៉ាងណាមិញម្ដងទៀត SAM នេះគឺដឹងហើយគឺខ្ញុំបានធ្វើការ connect ខ្ញុំបានធ្វើការបើកចោលចាលេងធ្វើការ create នៅ user click new create user ខ្ញុំដាក់ឈ្មោះថា _db ឲ្យប្រកបណា host name IP address គឺយើងធ្វើការ run នៅក្នុង local host របស់យើងដូច្នេះហើយគឺ 128.0.0.1 user MySql គឺប្រកបណាគឺ root ដែលយើងបានដាក់ password ប្រកបណាគឺ sock 1 2 3ហើយ port បើយើងអត់ដឹង port គឺ port នៅក្នុងនេះវាជា3306នេះបាទប្រកបណាហើយបន្តមកទៀតក៏តាមមិននឹង click save ឥឡូវបើសិនខ្ញុំដាក់ click ទៅលើ wdb ឥឡូវគឺធ្វើការបើកចូលមកចា connect បុកមកពេញភ្លាមបាទគេថានៅក្នុងនេះគឺយើងអាចធ្វើការបង្កើត database កើតបាទ save នៅរាល់ information ព័ត៌មានរបស់យើងពេលក្រោយនៅក្នុងការធ្វើយ៉ាងម៉េចដើម្បីឲ្យ JX2 របស់យើងនៅពេលដែលយើងទាំងបង្កើត character ទាំង save item ទាំងមានការជាប់ពាក់ព័ន្ធជាមួយអ្វីក៏ដោយតែប្រើនៅ database បាទគេធ្វើការ save ចូលមកកាន់ MySql របស់យើងពេលក្រោយអូខេបាទអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងទេបាទគឺចង់និយាយអំពីការដំឡើង set up នៅ SAM database បាទយ៉ាងម៉េចក៏ប៉ុណ្្នឹងមិនទីបន្ទួចប៉ុណ្ណឹង